này tôi sẽបន្តពីជួបវីដេអូនៅខាងក្រៅការតេស្តផ្ទាល់បាទនេះជាលក្ខណៈពិសេសរបស់វាបាទការ unbox តែទៅនឹង Q08 ហ្នឹងបាទនេះទម្ងន់ product 200 ក្រាមអូខេនេះធ្វើការបកប្រអប់ជាមួយនឹង Q08 stabilizer បាទ Q08 gimbal stabilizer នេះធ្វើការ unbox បាទបកប្រអប់វាបាទមានសិភៅណែនាំប្រើប្រាស់ខ្សែ USB សាកថ្មបាទកន្លែងនេះកន្លែងសាកថ្មបាទសិភៅណែនាំប្រើប្រាស់បាទយើងធ្វើការប្រើប្រាស់វាបាទយើងបកយើងមូលបទូកន្លែងនេះបទូយើងអាចបត់បែនបាទ Intel ជើង tripod នេះជើង tripod យើងកាច់លានេះយើងបកលាចេញមកដាក់ក្នុងទូរស័ព្ទបាទដាក់គៀបយកទូរស័ព្ទគៀបដាក់ជាប់បាទដាក់បាត់ដល់មកនេះយើងនៅពេលយើងអត់ទាន់បើកដំណើរការជាមួយនឹងនេះវាបាទនេះគឺ lock unlock gimbal ហ្នឹងបាទនេះលក្ខណៈ lock នេះជាប់នេះ unlock មក unlock យើងត្រូវបើកដំណើរការជាមួយនឹង gimbal stabilizer ហ្នឹងដើម្បីវាទូលំនឹងបាទនេះលក្ខណៈ portrait picture អញ្ចឹងបាទទុកលំនឹងល្អមកសមរម្យតម្លៃទូថ្លៃបងប្អូនបានឃើញស្រាប់ក្នុងវីដេអូខ្ញុំតេស្តផ្ទាល់គុណភាពបាទកន្លែងនេះយើង short press បេតុងមកឬលក្ខណៈផ្ដេក short press បេតុង again គឺលក្ខណៈ portrait picture បាទនេះស្រួលប្រើបាទនេះជើង tripod យើងដាក់ត្រូលើតុកទូរថយន្តសម្រាប់អ្នកចូលចិត្តថតធ្វើវីដេអូ live show បាទធ្វើវីដេអូ YouTube ការរកលុយតាមវីដេអូរបស់ review តើតើផលិតផលនេះបាទនេះផ្សេងហ្នឹងបាទងាយស្រួលមែនទែនតម្លៃទូថ្លៃនេះចង់បានតម្លៃទូថ្លៃអញ្ចឹងបាទនេះគឺដងវាមានវែងទៀតបាទនេះដងវារឹងមាំល្អធ្វើពីបន្ទះអាលុយមីញ៉ូមបាទធ្វើពីផ្សំពីអាលុយមីញ៉ូមបាទហើយគឺបេតុង lock unlock gimbal ហ្នឹងបាទពេលយើងបើក stabilizer គឺដំណើរការបាទទុកដំណឹងបានល្អសមរម្យតម្លៃទូថ្លៃមែនទែនបាទយើងចុចម្ដងទៀតមកលក្ខណៈផ្ដេកចុចម្ដងទៀតបេតុងម្ដងទៀតគឺលក្ខណៈ picture portrait ហ្នឹងបាទនេះស្រួលយើងដើរកាន់សម្រាប់ការអ្នកចូលចិត្តថតវីដេអូរូបភាពហ្នឹងបាទនេះ tele យើងអាចភ្ជាប់ឬ Bluetooth ភ្ជាប់មួយ Bluetooth អាចចុចវិជាបានចម្ងាយប្រហែល20ម៉ែត្របាទចុចថតរូបភាពវីដេអូបាទស័ក្តិសមមែនទែនសម្រាប់អ្នកចូលចិត្តថតវីដេអូរូបភាពអីបាទតម្លៃធូរថ្លៃមែនទែនបាទមានជើង tripod សម្រាប់យើងត្រូលដាក់លើតុទូរថយន្តនេះហ្នឹងតម្លៃអត់ដល់$20ទេបងប្អូនអាចដកតាមរយៈ page ក្នុង store តាមលេខទូរស័ព្ទហ្នឹង